គូហុងសវណ្ណចន្ទធីវាយថ្ងៃ14ហ្នឹងបងប្អូនបាទជាមួយធុនស៊ីហុងបើនិយាយទៅបងប្អូនឃើញ comment ច្រើនក្នុងវីដេអូដែលខ្ញុំមើលហុងសវណ្ណចន្ទធីបងប្អូននិយាយថាហុងសវណ្ណចន្ទធីធ្លាប់ចាញ់ធុនស៊ីហុងបើនិយាយទៅអាហ្នឹងជារឿងពីមុនបងប្អូនជារឿងពីមុនហើយការចាញ់ធុនស៊ីហុងហ្នឹងនិយាយទៅចាញ់ឈ្នះម្នាក់ម្ដងពីរនេះប៉ះនេះពីរសាងបងប្អូនតែយូរហើយយូរឆ្នាំហើយតាំងពីឆ្នាំ2022មែន4ឆ្នាំហើយអញ្ចឹងហើយឥឡូវវាមិនដូចពីមុនទេហើយធុនស៊ីហុងពងឡើងនេះគេឡើងទៅពេកគីឡូ57ហើយទៅ860បានមកប្រកួតទេ រីឯហុងសវណ្ណចន្ទធីគេវាយគីឡូ60ស៊ីនហើយគេទៅបានពៀនទៀតហើយជាម្ចាស់ខ្សែក្បាត់ទៀតហើយបើនិយាយគីឡូគេគឺគីឡូ60ស៊ីនហើយគីឡូ60នេះគេជួបអស់ហើយទោះត្បិតចាញ់ឈ្នះមែនតែគេជាបទពិសោធន៍រីឯធុនស៊ីហុងនេះបើនិយាយទៅការដែលឈ្នះហុងសវណ្ណចន្ទធីគីឡូតូចនោះយូរឆ្នាំហើយហើយហុងសវណ្ណចន្ទធីវាយរាប់ដល់តែ2ដងហ៎តែគាត់ថាធុនស៊ីហុងវាយឲ្យហុងសវណ្ណចន្ទធីស្លាប់វិញអាហ្នឹងជារឿងអតីតទេជារឿងអតីតទេខ្ញុំនិយាយពីបច្ចុប្បន្ននេះគឺ អង្គសវណ្ណចន្ទធីគេជួបលំដាប់គីឡូ60ទូចាញ់ទូឈ្នះក៏ជាបទពិសោធន៍ដែរហើយគេជាម្ចាស់ខ្សែក្បាត់គេជាម្ចាស់ខ្សែក្បាត់ហើយគឺគីឡូស៊ីនរបស់គេទៀតរីឯធុនស៊ីហុងនេះគេឈ្នះប្អូនអូម៉ាតែឈ្នះគីឡូ57ទេកាលហ្នឹងហើយគេវាយ60ទៅបានមកប្រកួតទេទី1ហុងសវណ្ណចន្ទធីគេជាម្ចាស់ខ្សែក្បាត់ទី2គេវាយគីឡូស៊ីនរបស់គេទី3គេធ្លាប់ជួបកីឡាករលំដាប់ដាប់ប្រភេទគីឡូ60ច្រើនអញ្ចឹងហើយខ្ញុំគិតថាហុងសវណ្ណចន្ទធីមានភាពច្រើនជាងធុនស៊ីហុងតែបើសិនជាអាវុធមុតអាហ្នឹងខ្ញុំគិតថាធុនស៊ីហុងហើយចិត្តក៏ធុនស៊ីហុងដែរតែគាត់ហុងសវណ្ណចន្ទធីជាកីឡាករវាយតាមទឹក5ទឹកហុងសវណ្ណចន្ទធីគាត់ទប់មកគឺឈ្នះហើយគឺឈ្នះហើយណាមួយគេជាម្ចាស់ខ្សែក្បាត់បើនិយាយទៅហុងសវណ្ណចន្ទធីជាកីឡាករទុំក្រាបរឹងបងប្អូនកម្មវិធីធំហុងសវណ្ណចន្ទធីគឺអត់សូវចាញ់ទេអត់សូវចាញ់ទេបើលំដាប់ត្រឹមធុនស៊ីហុងខ្ញុំគិតថាហុងសវណ្ណចន្ទធីអត់វាក់វាយទេអត់វាក់វាយទេបងប្អូនគេគីឡូស៊ីនហើយគេជួបលំដាប់អស់ហើយអញ្ចឹងហើយមកត្រឹមធុនស៊ីហុងទើបឡើងមកគីឡូ60ហើយប៉ះគីឡូ57មួយមុំទេខ្ញុំឃើញថាឈ្នះប្អូនអូម៉ាមកមកប្រកួតគីឡូ57ទេហ្នឹងតើទៅបើ60ប្រហែលប្រកួតនេះទេអញ្ចឹងខ្ញុំគិតថាធុនស៊ីហុងធុនស៊ីហុងគឺពិបាកពិបាកបោះហុងសវណ្ណចន្ទធីដឹងអ្វីបើនិយាយទៅខ្សែក្បាត់នេះជាជាបោះហុងសវណ្ណចន្ទធីទៀតហើយគេវាយគីឡូស៊ីនទៀតហើយគេជាកលាករគីឡូ60នេះគឺហុងសវណ្ណចន្ទធីជួបអស់ហើយអញ្ចឹងធុនស៊ីហុងដឹងពិបាកតែប៉ុណ្្នឹងបងប្អូនអរគុណច្រើន។